ខ្ញុំអាណិតទៅនេះឃើញនៅមួយគ្នាសកសករលែងគ្នាលែងអីចឹង ខ្ញុំស្មានប្អូនគេតា មិនមែនប្អូនទេយីពេលហ្នឹងមិនដែលមានប្អូនទេ ហ្នឹងអ្នកអាណិតខ្ញុំហ៎និយាយទៅខ្ញុំអត់ដឹងថាមនុស្សបងស្នាយមាត់ដាច់ដល់ថ្នាក់ហ្នឹងទេ អឺលើថាបងឯងទំលែងប្តី ចា អឺមិនចឹងបង អូនអើយរស់នៅមិនចោះសម្រងនឹងគ្នាមិនលែងមានតែលែងហ្នឹងហើយ ដឹងហើយថាវាមិនចោះសម្រងតែចង់ដឹងថាអាចមិនចោះសម្រងនោះវាស្អីគេ រឿងខ្លះវាមិនចង់និយាយចេញទេអូនអើយពិបាកតា បងអ្នកចិត្តខាងគ្នាបងខ្ញុំឃើញបងឯងទៅម្លែងប្តីចឹងខ្ញុំវាអាណិតចេះឆ្ងល់ថាឃើញលោកលឿនមួយគ្នាសកសកមិនបានលែងចង់ដឹងអាមូលហេតុណា រឿងគ្រួសារពេលខ្លះយើងអត់ចង់និយាយហែកហួរឲ្យគេដឹងឲ្យគេឮ ចង់មានតែហែកឈូឲ្យអ្នកណាលឺឆ្ងាយបងខ្ញុំមកមាត់ចិត្តខ្លាំងណាស់បងខ្ញុំមិនចេះមាត់ដែរទៅប្រាប់អ្នកណាអ្នកណីទេបើឲ្យប្រាប់ខ្ញុំមកបើឲ្យទុកចិត្តបានខ្ញុំអត់មានទៅប្រាប់ណាគេផ្សេងទេរឿងអី ពេលខ្ញុំនិយាយទៅខ្មាស់អ្នកភូមិ បងវិថីវិថីប្តីបងឯងថៃ ឥឡូវខ្ញុំនិយាយកុំនិយាយប្រាប់គេ ចា ប្តីខ្ញុំមានស្រី មានស្អី តែកុំនិយាយប្រាប់គេអសោះ ក៏ទៅ ប្រាប់ មែនតា គេខ្ញុំខ្មាស់គេណា អូយបងមិនមែនយើងអ្នកត្រូវខ្មាស់គេនោះអ្នកខ្មាស់គេអាប្តីបងឯងនោះអាសន្តានមនុស្សប្រុសអញ្ចឹងមែនហ្នឹងញ៉ែអារឿងមានស្រីមានយីនឹងអត់មានចោលសោះហ្មងឆ្ងល់ហ្នឹងនេះ ធម្មតាមនុស្សប្រុសតែវាទៅក្រៅមានលុយមានអីវាមានស្រីមានញីហើយ មិនចឹងណាមនុស្សប្រុសមិនចឹងណា ខ្ញុំមិនដឹងដែរ ហើយហើយដល់ពេលបងឯងអូយលែងប្តីលែងខ្ញុំអាណិតទៅនេះឃើញនៅមួយគ្នាសកសករលែងគ្នាលែងអីចឹងតែអាប្តីហេសូចង់ឲ្យវាទៅទៅស្អាតចរិតល្អដូចបងឯងចឹងធ្វើខ្លួនឲ្យស្អាតស្អាតដល់ខ្វះទេអ្នកមហោ ស្អាតអីទេអូន អើយបង ដឹងស្អាតអី ឥឡូវបងឯងបេះស្វាយអីបេះតទៅខ្ញុំបញ្ញាប់ទៅសុំប្រហុកយាយសឿបន្តិចណាហើយដឹងរឿងបងរីអត់ ឃើញអី អត់ដឹងទេលងផ្អើលពេញភូមិអា រីហ្នឹងរីកូនតកុយមែន អើមានរីណាទៀតលែងប្តីណា លែងគ្នា អឺ ថាមែនមែន ហើយចោតសិតតែប្តីមានស្រីនៅបើអត់ចោះសម្រង ចឹងតាមមករយៈនេះឃើញគេតែងខ្លួននឹងលិចលើលិចក្រោមឆាក់ឆាយស្បើមណា តែអញគិតថាដូចមិនមែនទេមិនមែនមកពីប្តីមានស្រីទេ មិន តាមអញសង្កេតណាហើយមានសង្កេតឃើញមួយរយៈនឹងតែខ្លួនប្លែកប្លែកទេ ឃើញតាមួយសៀកពីមុនមិនដែលចេះសៀកខែឥឡូវគេសៀកខ្លីគេតែងខ្លួន ហ្នឹងហើយហ្នឹងអញសង្ស័យថាលួចតាក់តងជាមួយអាក្មេងណាហើយនៅមួយប្តីចាស់លែងចុះសម្រងមកសុំប្តីលែងណា បងអញនិយាយចឹងខ្ញុំនឹកឃើញហើយថ្ងៃមុនខ្ញុំឃើញអាក្មេងនោះគេដឹកមក ម៉ែអឺក្មេងណា ខ្ញុំស្មានប្អូនគេតា មិនមែនប្អូនទេយីពេលហ្នឹងមិនដែលមានប្អូនទេ អូអញ្ចឹងសង្ស័យអា ច្បាស់ហើយអូយមិននេះសោះមុំទៅហោឆក់ចូលផ្ទះវាឃើញអញលូនតាមដបងក្រោយអីផងអីផងនេះ ហើយហើយម៉ែចូលសៀក្រោយមិនមកសៀមក វាចាក់សោវាចូលហួយអញចូលលៃ អឺផ្លេចឲ្យឆឹងហើយរហខ្ញុំមានកៃ អញមិញអញកំពុងតែបេះអាបន្លែនៅក្នុងលបងមិញណាអញឃើញប្រុសក្មេងក្មេងខ្លាំងណាដឹកមករីមកផ្ទះ ចឹងសោះស្មាមានធ្វើអីតើណាបែអាមួយមុនហ្នឹងណាអាមួយសស្ដាងពោះហ្នឹងឯង អូយមែនទេមែនទេអានេះខ្មៅមុនតិចតិចហើយរៀងទៀមតិច ចឹង អឺ អូចឹងផ្សេងទៀតហើយចឹង អូយអីនេះមកប្រុសដូរមុខរហូតចឹងហ្មង ចឹងមិនចឹងគេលែងប្តីលឿនណាស់ អូក៏ទៅដូចគេថាមខុសមែនហ្នឹងគេនិយាយបែបហ្នឹងណាអឺគេតាំងពីលែងប្តីដាច់នេះលឹង ចឹងមិនគេតែងខ្លួនបែបក្មេងស្ទៀវឥឡូវ ជាបែបហ្នឹងណាដូចអ្នកស្រុកនៅភូមិជាអត់ខុសមែនណានិយាយថាប្រុសហត់ដូរជាងកៅអៅដូរជាងស្បែកជើងទៀតនៅកំអាកេះនៅច្រើនណាស់យប់ឡើងអត់ទាន់ណាមានប្រុសក្មេងដូរមុខរហូតដុកយកទៅស៊ីផងមកវិញម៉ោង4យប់បានចូលផ្ទះ និយាយបែបណាអាក្រក់ខ្លាំង ចាអាក្រក់ខ្លាំងណាស់បងនៅទៀតមាន តណេខ្លាំង យូរខ្ញុំគេមួយថ្ងៃថ្ងៃលើតែ បងលីចាអង្គុយលេងបង ខ្ញុំគ្មានពេលមកអង្គុយនិយាយដើមគេដោយពួកអ្នកឯងពួកអ្នកឯងគិតទៅថោកទាបខ្លាំងល្អតែពីមុខក្រោយខ្នងឡាលួយក្នុងមុខខ្ញុំស្ថានណិតខ្ញុំខ្លាំងណាតែតែពេលក្រោយខ្នងខ្ញុំយកដើមខ្ញុំមកនិយាយបញ្ចេញបញ្ចូលហែកភួរលើសពីលិចលើសពីកើតហ្នឹងអ្នកអាណិតខ្ញុំហ៎និយាយទៅខ្ញុំអត់ដឹងថាមនុស្សបងស្នាយមាត់ដាច់ដល់ថ្នាក់ហ្នឹងទេនិយាយមែន ជីវិតខ្ញុំខ្ញុំចង់ទៅណាមួយអាណាខ្ញុំចង់ផឹកស៊ីជាមួយអាណាជារឿងរបស់ខ្ញុំមិនបាច់អ្នកឯងចេះវិចញែកទេខ្ញុំផ្ដាំលើកចុងក្រោយណាតែកុំឲ្យខ្ញុំលឺទៀតប្រយ័ត្នថ្មិញហ្នឹងហោះចេញពីមាត់ខានស៊ីបាយទៅ មកប្រាប់អញនេះ ខ្ញុំកេះមួយថ្ងៃហ្នឹងមកអញនៅតែនិយាយទៀត គេគេប្រាប់មកថានោះមកឲ្យមកឲ្យមកឲ្យអញដឹងហើយនាំអញនិយាយទៅដល់ហ្នឹង នាំខ្ញុំនិយាយមកអញឲ្យគេមកស្ដាប់មកដល់ទៀត គេក្បាលទៅ ខ្ញុំ ចាក់សោះអញចេញអញចេះលូនតាមលបង